ជាស្ដែងផងដែលនោះថ្មីថ្មីនេះតាមរយៈគណនីវេសប៊ុករបស់កញ្ញាវីឌីណែតតែងតែបង្ហោះនូវរូបភាពជាច្រើនសន្លឹកបង្ហាញពីសកម្មភាពប្រចាំថ្ងៃនិងបង្អួតពីសម្រាប់ដោះស្រស់ស្អាតរបស់នាងក្នុងនោះដែរគេសង្កេតឃើញថាបាទឌីណែតបាទមានការផ្លាស់ប្ដូរស្ទាយបាទមេកអាប់បែបទូកាយរហូតដល់នាងបានធ្វើឲ្យមហាជនមើលសឹងមិនស្គាល់ដោយសារតែមានការលេងខ្លួនផ្លាស់ប្ដូរបាទការផាត់មុខស្ទាយសក់សឹងតែ180អឺក្រេដោយអ្នកគ្រប់គ